ានផ្លែខ្មែរអូខេមើលខ្លះទៅថៃកូនយកសាច់ចេញផងសួស្តីបងប្អូនទាំងអស់គ្នាhello ចាងកូនអាសាច់ម៉ាក់ដាក់យប់មិញខាងកោខាងសាច់ឆាអូកូនយ៉ាខាងក្រោមហ្នឹងហើយអាសាច់ច្រាមហ្នឹងយកចេញផងកូនសួស្តីបងប្អូនសួស្តីទាំងអស់គ្នាចាអរគុណច្រើនបងអរគុណដែលថាសេតោះចាំបងប្អូនណាជួយសេទាំងអស់គ្នាម្នាក់មួយនេះថ្ងៃនេះរៀងសុំមើលសិក្សាបន្តិចទេបងប្អូនអធិស្ឋានថ្ងៃនេះរៀងសិក្សាទេដែរតោះបងប្អូនតោះជួយសេម្នាក់មួយម្នាក់មួយស្អាតណាស់បងស្រីអរគុណច្រើនអរគុណស្អាតណាស់បងអរគុណច្រើនសួរខ្ជូតចែចែអរគុណអរគុណច្រើនបងប្អូនសម្រាប់ចិត្តទាំងអស់គ្នាណាជួយ share ទាំងអស់គ្នាម្នាក់មួយជួយចុច like page មួយ follow page មួយដែល C4 ជួយ share បងប្អូនណាដែលចង់បានកាដូចុច share 10 ដងដាក់ top public ចាំមើលចាគឺទទួលបានកាដូពិសេសគឺបានលេលៀបខ្លួនចាមួយកំប៉ុងហើយនឹងបានសាប៊ូកក់សក់ចាមួយឈុតផងដែរអញ្ចឹងបងប្អូនណាកុំភ្លេចចុច like page 1 follow page 1ចាហើយចុច share 10 ដងអធិបលិកហើយបងប្អូនធ្វើវីដេអូឆាតចុច page នេះបងប្អូននឹងទទួលបានកាដូចាលេលៀបស្បែកដល់សោកខ្ចីនេះមួយឈុតហើយនឹងសាប៊ូដុសខ្លួនអស់សាប៊ូកក់សក់មួយឈុតអើឥឡូវឲ្យសាប៊ូដុសខ្លួនវិញហ៎ចាយកសាប៊ូដុសខ្លួនមកដបហើយនឹងសាប៊ូហើយនឹងហើយនឹងលេលៀបខ្លួនចាអញ្ចឹងហ្មងឲ្យមិនឡើយអញ្ចឹងបងប្អូនទាំងអស់គ្នាដែលគាត់ចង់បានកាដូពីចែកស៊ីមីនេះកុំភ្លេចចុច like page 1 follow page C4 ចា share វីដេអូខ្ញុំចំនួន10ដងធ្វើវីដេអូឆាតចុច page ហ្នឹងទទួលបានកាដូពិសេសគឺបានលេលៀបខ្លួនមួយកំប៉ុងហើយនឹងសាប៊ូដុសខ្លួនម្ដងចាស្អាតណាស់វ៉េះចាកវល់ស៊ីមួយខាអាវនេះមើលរៀងអូនមើលគេពាក់កវលសៃកលស៊ីមួយកាអាយស៊ីមួយរ៉ូបគេចាអញ្ចឹងបងប្អូនណា
សូមសែសូមសែបងប្អូនគ្នាសម្រាប់ចង់បងទទួលបងប្អូនទទួលបានកាដូពិសេសចាពី page ចែកសិមៃទាំងអស់គ្នាអញ្ចឹងងាយងាយបងប្អូនចាងាយងាយគ្រាន់តែបងប្អូនចុច follow page ដែល C4 ហើយនឹងបងប្អូនសែ10ដងណាចាដល់ top click ទេបងប្អូន top click ទៅគឺបងប្អូនទទួលបានកាដូពីចែកសិមៃហីចាតើបងប្អូនជាទីស្រឡាញ់ណាថ្ងៃនេះសូមរៀង sexy បន្តិចទេបងប្អូនណាចាមានឯងសូមរៀង sexy តិចទេបងប្អូនជាទីស្រឡាញ់ចាស្រស់ស្អាតណាស់ចាអរគុណច្រើនអូនអរគុណអញ្ចឹងបងប្អូនណាតើជួយshare ទាំងអស់គ្នាផលិតផលល្អគ្រប់មុខនឹងអរគុណច្រើនអរគុណអរគុណច្រើនមីឡប់អរគុណចាសម្រាប់បងប្អូនទាំងអស់គ្នាដែលស្រឡាញ់និងជួយចិត្តចារាល់ការ live បើចាសសៀមមៃនឹងផលិតផលបើចាសសៀមមៃអរគុណច្រើនបងអរគុណចាសម្រាប់ការតសែថ្ងៃនេះសូមមកបែបរៀង sexy តិចណាបងប្អូនចាកូននៅយកនេះមកជូតកាមេរ៉ាឲ្យមកមីតិចមើលមានអារម្មណ៍ថារៀងព្រាកព្រាកមែនកូនចាអាយ៉ាពេលអាវទូលាយទៀតហើយបងជំទាវសូមទូលាយមួយថ្ងៃយកនេះមកមកជូតកាមេរ៉ាមកមីតិចឲ្យដាក់ខាត់មកមុខឲ្យមកតិចថ្ងៃនេះគេពាក់របៀបរ៉ូបអញ្ចឹងគេពាក់កាអាវតែងខ្លួនរបៀបឲ្យវាស៊ីជាមួយរ៉ូបជើងអញ្ចឹងណាបងប្អូនចាតប់យ៉ាហើយជូតឆាច់ឆាច់យ៉ាហើយខាត់មកមុខតិចមកឆ្ងាយពេកវាអត់សូវនេះយ៉ាអូខេ thank you god thank you បងប្អូនមើលឃើញច្បាស់ហេដោយសារអាខាងក្រោយវាភ្លឺអញ្ចឹងទៅវាជះពន្លឺមកវាអត់សូវឃើញខ្ញុំស្អាតទេខ្ញុំចង់ឲ្យបងប្អូនឃើញទេសភាពខាងក្រោយចាខ្ញុំចង់ឲ្យបងប្អូនឃើញទេសភាពខាងក្រោយចង់ទៅវិញចាំងតិចបងប្អូនណាចាមើលតែស្បែកម្ចាស់ប្រេនទៅដឹងហើយឡើងក្មេងអរគុណច្រើនបងអរគុណអរគុណសម្រាប់បងប្អូនចាស្រឡាញ់និងចូលចិត្តនិងសរសើរអរគុណខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាណាដែលគាត់ចង់បានចាលេលៀបស្បែកដល់សខ្ចីសដោយសំឡីចាសដោយបដោចេកសពិតសមែនខ្លាំងខ្លាយណាចាអញ្ចឹងបងប្អូនបងប្អូនដែលគាត់អត់មានថវិកាគាត់ចង់បានកាដូចាអញ្ចឹងបងប្អូនធ្វើការចុច like page 1 follow page ដែល C4 1 share share 10 ដងណាបងប្អូនណា share 10ដងដាក់ top link បងប្អូននឹងទទួលបានលេលៀបខ្លួនមួយសាប៊ូដោះខ្លួនមួយចាខ្ញុំឲ្យថ្ងៃនេះគឺឲ្យសាប៊ូដោះខ្លួននិងលេលៀបខ្លួននេះចាខ្ញុំជូនមួយឈុតសម្រាប់បងប្អូនថ្ងៃនេះខ្ញុំយក10នាក់បងប្អូនជាទីស្រឡាញ់ណាខ្ញុំចែកជូនកាដូថ្ងៃនេះ10នាក់ថ្ងៃនេះចែកសៀវមៃស្អាតប្លែកថ្ងៃណាចាយមកខ្មែរវិញចង់ឃើញចាយថតទេសភាពនៅចំការចាយអូយចិត្តទៅវិញឯងចាំមើលសិនតើមានការត្រូវទៅនឹងខ្ញុំអត់ទៀងទេបងតើត្រូវទៅនឹងគឺដឹងទៅត្មងចាខ្ញុំគឺអត់ចូលចិត្តសន្យាតែចូលចិត្តធ្វើចូលចិត្តអ្វីទៅត្រយត្រយហ្មងចាស្អាតចាយអរគុណជូនពរចាចេសុខភាពល្អសម្រាប់កាន់តែក្មេងហេងហេងណាចាអូយអរគុណច្រើនអរគុណចាអរគុណច្រើននៃក្តីស្រឡាញ់អរគុណអញ្ចឹងបងប្អូនជាទីស្រឡាញ់ណាធ្វើការ share ទាំងអស់គ្នាម្នាក់មួយមកចាធ្វើការ share ទាំងអស់គ្នាម្នាក់មួយមកមៃឡប់ណាថ្ងៃនេះរៀង sexy បន្តិចឲ្យមៃឡប់ចាមានស្នេហ៍ទាំងអស់គ្នាណាអញ្ចឹងតោះថ្ងៃហ្នឹងដឹងអីពិសេសហ៎ថ្ងៃហ្នឹងមកពិសេសហ៎មករៀងតាក់ទាញតាក់ទាញហ៎បងប្អូនណានេះថ្ងៃនេះរៀងមេឃស្រឡះល្អទេសភាពដ៏សដ៏ស្រស់
អឺសោភាចាខៀវល្អងហ្មងបងប្អូនឃើញទេនៅមកផ្ទះខ្ញុំហ្នឹងបងប្អូននៅអូស្ត្រាលីចាថ្ងៃនេះអត់ភ្លៀងដូចសមមិញទេសមមិញភ្លៀងអូយភ្លៀងចាដឹងខ្ជុះខ្ជោនៅណាទេបងប្អូនតែថ្ងៃនេះរៀងស្រឡះបន្តិចចាតែប៉ិនខ្ញុំចង់ដើរទៅខាងក្រៅបងប្អូនហើយតែវាទៅជាអោពាក់កៅអីរៀងស្ដែងហ៎ចាំមើលថ្ងៃណាខ្ញុំពាក់កៅអីរៀងចិត្តចិត្តតិចខ្ញុំយកទៅឲ្យបងប្អូនមើលខាងក្រៅជុំវិញបរិវេណផ្ទះខ្ញុំចឹងហ៎បងប្អូនខ្ញុំស្រឡាញ់ចាយអញ្ចឹងអូយអរគុណច្រើនមៃលាប់អឺលែលៀបខ្លួនចាយល្អណាស់លៀបតែ3ថ្ងៃប្លែកឡើងប្លែកសអូយម៉ត់ល្អណាស់អរគុណអូនអរគុណមាសណែស្អាតណាស់អូនអរគុណច្រើនស្អាតណាស់បេដងអរគុណច្រើនអរគុណមាសណែអរគុណមៃលាប់អរគុណស្រឡាញ់ចាអូយអរគុណច្រើនអរគុណមាសណែទាំងអស់គ្នាអូថ្ងៃនេះសុខចិត្តទៀតហើយឲ្យតែបងប្អូនចាឲ្យតែបងប្អូនអឺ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 សុបាយចិត្តជាមួយខ្ញុំខ្ញុំក៏សុបាយចិត្តជាមួយបងប្អូនដែរថ្ងៃនេះគឺថាអូយបងប្អូនណែមើលរៀងគេអូចាញ់ឯដឹងចាញ់ឯដឹងអាទេណាមានតំណក់វាស្ដៅបងប្អូនណែខ្ញុំបញ្ជាក់ប្រាប់ឲ្យហើយតែច្រឡំចាញ់លីអូលីអីអត់ទេខោគេធំនេះមួយទៀតខោប្រសាច់បញ្ជាក់ឲ្យហើយទៅថាអីស្លៀកចាញ់លីអូស្លៀកចាញ់អត់ទេណែខោឆ្លៀកអញ្ចឹងមែនប៉ុតតែខោនេះចង់ទាញមើលនេះខោគេធំនេះពណ៌សាច់អាសាច់ហ្នឹងអាសាច់ខោឯហ្នឹងអាសាច់មនុស្សហ្នឹងវាសាច់មនុស្សសជាងសាច់ខោនេះរត់ចែកមីរស់នៅស្អាតល្អម៉េះចាអរគុណច្រើនអូនថ្ងៃនេះមានប្រូម៉ូសិនទឹកអនាម័យអូយមកថ្ងៃនេះខ្ញុំឲ្យទឹកអនាម័យមួយកុំសើចនិយាយការប៉ុតគេស្លៀកលីអូវែងវែងគេបញ្ចេញប៉ុណ្ណឹងគេអៀនខ្លួនគេចង់ងាប់ទៅទឹកអនាម័យមិនលើកចាសម្រាប់បងប្អូនឯងគាត់ចង់បានទឹកអនាម័យខ្លួនក្រអូបញាក់សាច់តែម្ដងទឹកអនាម័យនេះគឺបំបត្តិធ្លាក់សូត្រធំខ្លួនល្មមមិនថាបរិសុទ្ធស្ត្រីឯងប្រាប់បានទាំងអស់ចាប្រើមកគឺមានភាពជឿជាក់អញ្ចឹងហ្មងណាចាមានភាពជឿជាក់បងប្អូនជាទីស្រឡាញ់អញ្ចឹងថ្ងៃនេះចាថ្ងៃនេះខ្ញុំដាក់ជូនបងមួយកៅឆាយបងហេងហេងចូលមកកុំឲ្យថាអូយខ្ញុំចូលទៅមើលចៃសិមៃឡាយអត់មានបានកាដូអីពិសេសឥឡូវឲ្យពិសេសមួយតែញ៉ាំហើយចាចង់បានសម្រក់រៀងអូយបងមករៀងរៀងអូននេះរៀងគេឡើងឡើងទូចបងប្អូនចាចិត្តចូលស្តុកឯបងចុងខែដើមខែចូលស្តុកឯសម្រាប់បងប្អូនក៏ចង់បានទឹកអនាម័យតើទឹកអនាម័យណាបងប្អូនចាខ្ញុំដាក់ឲ្យពិសេសបងអាចចំដាក់លេខកូន73ដងលេខកូន73ដងណាបងណាហើយថ្ងៃនេះសម្រាប់បងប្អូនទិញថ្ងៃនេះចាសម្រាប់បងប្អូនទិញផលិតផលថ្ងៃនេះក៏បានប៉ុនដែរដោយសារខ្ញុំលក់យកលុយទៅធ្វើប៉ុនខុសគេថ្ងៃនេះហើយអត់បានទេមួយខែនេះគឺយកលុយទៅធ្វើប៉ុនទាំងអស់អញ្ចឹងសម្រាប់បងប្អូនចាំបានទឹកអនាម័យចាតាក់ទាញមិនថាបរិសុទ្ធស្ត្រីទេចាបបាត់ធ្លាក់សូត្រធំខ្លួនល្មមមកដបវាគឺតម្លៃ35គឺពេលនេះគឺខ្ញុំប្រមូលសិនជូនបងប្អូនមកដប25ទិញមកដបថែមជូនមកដប2ដប25ថែមសាប៊ូកក់សក់ឲ្យមកឈុតថែមសាប៊ូដោះខ្លួនឲ្យមកដបពេញចិត្តទេមៃលប់ចាពេញចិត្តទេមៃលបនេះបានទឹកអនាម័យ2ដបចាហើយបានអឺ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 សាប៊ូកក់សក់មួយឈុតហើយនឹងសាប៊ូដោះខ្លួនមួយដបចាតោះអញ្ចឹងត្រឹមតែ25ឯងសុំកូត73ដងលេខកូត73ដងណាមៃលបណា73ដងចា73ដងអញ្ចឹងបងប្អូនឯងគាត់ចង់បានណាដាក់លេខកូតលេខទូរស័ព្ទទីតាំងឆាត់ចូលពេកខ្ញុំបញ្ជាក់ណាបងប្អូនជាទីស្រឡាញ់ណាលេខទូរស័ព្ទគឺអត់មានអឺដាក់នៅក្នុងខមមិនទេបងប្អូនតម្លាក់លេខទូរស័ព្ទនៅក្នុងឆាតសម្រាប់បងប្អូនដាក់លេខកូដចាបើបងប្អូនអត់ឆាតចូលផេកស្មើនឹងអត់បានស្មើនឹងអត់ទទួលការកម្មងឲ្យបានកម្មងឲ្យបងប្អូនចា
វីតាមីន C លក់មិនអូនវីតាមីន C បងសម្លាញ់10ខ្លោ25ចាថ្ងៃនេះថែមសាប៊ូកក់សក់ជូនបងមួយចាឆាប់ចូលពេកណាបងណាខ្ញុំធ្លាប់ជួបចាយនៅអូជួបខ្ញុំនៅមេបិនហ៎តោះអ្នកជួបខ្ញុំខាងក្រៅមិនដែរចាអ្នកជួបខ្ញុំនៅខាងក្រៅមិនដែរអញ្ចឹងបងប្អូនអ្នកកត់យកលេខកត់7 3ដងសម្រាប់ថ្ងៃនេះបងប្អូនណាខ្លះដែលគាត់ចង់បានស្បែកសបងប្អូនណាខ្លះដែលគាត់ចង់បានស្បែកសចាស្បែកសញុំតនីឲ្យមកលើកញុំតនីឲ្យហ្មងចាតោះបងប្អូនណាកុំភ្លេចណាខមមិនលេខកូន7 3ដងឲ្យឆាតចូលភ័យលេខទូរស័ព្ទថ្ងៃនេះបងចំណេញខ្លាំងបំផុតឲ្យបងទទួលបានចាចំណេញឲ្យបងបានបនទៀតដែលសាញុំលក់យកលុយទៅធ្វើបនណាបងប្អូនថ្ងៃនេះចាចេះស្អាតដូចផ្កាកុលាបអញ្ចឹងអូអរគុណច្រើនមៃឡប់អរគុណច្រើនបងប្រម៉ូសិនសាប៊ូដោះមុខផងថ្ងៃនេះសុំឲ្យមួយថ្ងៃកូនអើយតោះថ្ងៃនេះសុំឲ្យមួយថ្ងៃខ្ញុំសុំអង្គុយខាងក្រុមវិញណាសម្រាប់សាប៊ូខ្ញុំជួយចាត់របៀបស្និតដល់ពេលអត់សូវស្និតនឹងដូចមិននេះចាខ្លាច់គេឃើញលីអូចាខ្ចាយខ្ញុំយកលេអត់តន់តាក់តងមកអញ្ចឹងឆាត់ចូលពេកនៅបងបងឆាត់ចូលពេកនៅចាបងឆាត់ចូលពេកនៅបងសម្លាញ់បងដាក់លេខកូនឲ្យបងឆាត់ចូលពេកតែដាក់លេខកូនឲ្យអត់ឆាត់ចូលពេកអត់បានទេបងសម្លាញ់ហើយបើបងនៅខេតបងវេលុយលើ2ដុល្លារកន្លះឆាត់ចូលពេកមកចាបងវេលុយលើ2ដុល្លារកន្លះបងឆាត់ចូលពេកប្រតិកម្មលទ្ធផលបងប្អូនកំងចាស្អាតណាស់ចំហើយអរគុណជួបនៅខាងក្រៅស្អាតណាស់អូយអរគុណច្រើនបងចាយនៅចាស្អាតនៅខាងក្រៅអូយអរគុណច្រើនមែនឡប់ធ្លាប់ចាយនៅប្រៃឈៀងអូអ្នកប្រៃឈៀងចាតោះអញ្ចឹងបងប្អូនឯងគាត់ចង់បានណាកុំភ្លេចជួយ share ម្នាក់មួយនៅចាយអញ្ចឹងឆាត់ចូលពេកបងធ្វើការតម្លាក់លេខកូដបងធ្វើការតម្លាក់លេខកូដហើយបងធ្វើការឆាត់ចូលពេកទៀតខ្ញុំបញ្ជាក់ណាបងធ្វើការដាក់លេខកូដហើយបងធ្វើការឆាត់ចូលពេកប្រាប់ទីតាំងផលិតផលបងប្អូនកំងលេខទូរស័ព្ទបញ្ជាក់ណាបងណាបងបងនៅខែបងវេលុយលើ2ដុល្លារកន្លះមកហើយបងឆាត់ចូលពេកប្រាប់ទីតាំងផលិតផលបងកំងដាក់លេខទូរស័ព្ទផងចាអញ្ចឹងតើបងប្អូនចង់បានសាប៊ូលាងមុខសាប៊ូលាងមុខអញ្ចឹងគឺអត្ថប្រយោជន៍ទី1ចាបំបត្តិមុនសាច់មុនកាមមុនទូមុនកប់ស្នាមអុចខ្មៅទៅសៃក្រហមបញ្ជាក់ណាសម្រាប់បងប្អូនបរិសុទ្ធស្ត្រីនារីគឺប្រើបានទាំងអស់នេះបរិសុទ្ធស្ត្រីនារីបរិសុទ្ធស្ត្រីនារីចាឲ្យតែយើងសិចស៊ីនិយាយខុសត្រូវខុសត្រូវរហូតញោមតើអញ្ចឹងសម្រាប់សាប៊ូយើងសិនណាម្ដុំ27ចាម្ដុំ27អញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំលក់ជូនបងប្អូនជាទីស្រឡាញ់ខ្ញុំយកលុយទៅធ្វើបន់ខ្ញុំលក់ខាត 50% ចំណាយខាត 50% ជូនអតិថិជន 50% ទៀតយកលុយទៅធ្វើបន់ចាបច្ចុប្បន្នខ្ញុំលក់មួយខែហ្នឹងគឺខ្ញុំយកលុយទៅធ្វើបន់អញ្ចឹងបងប្អូនឲ្យគាត់ចាំបានសាប៊ូ Jensen ថ្ងៃនេះខ្ញុំបញ្ចុះតម្លៃជូនបង 50% ខាតដើម 50% សល់ 50% ខ្ញុំយកលុយទៅធ្វើបន់បងប្អូនទិញបានផលិតផលល្អស្តង់ដែរឲ្យបងប្អូនបានបន់ទៀតចេះអញ្ចឹងសម្រាប់សាប៊ូថ្ងៃនេះម្ដង27លក់ជូនបង3ដុំត្រឹមតែ25ទេចា3ដុំ25ដុល្លារបងធ្វើការដាក់លេខកូន100ចាខមមិនលេខកូនណាបងណាឥឡូវខ្ញុំយក10នាក់ចាខ្ញុំថែមអត់ណៃឃើញអីសិចស៊ីទេលើកទី1លើកទី1យកក្មួយសម្លាញ់តោះអញ្ចឹងខ្ញុំថែមសាប៊ូកក់សក់ឲ្យមួយឈុតចាខ្ញុំថែមសាប៊ូកក់សក់ឲ្យមួយឈុតចាសម្រាប់សាប៊ូលាងមុខណាបងប្អូនជាទីស្រឡាញ់3ដុំ25ដុល្លារហ្នឹងគឺខ្ញុំថែមសាប៊ូលាងមុខឲ្យអត់ចិត្តសំទោសនិយាយខុសត្រូវរហូតគេទៅសារច្រើនពេកពាក់អាវនេះហិងសិចស៊ីវិញបង
សាប៊ូយើងសិន3ដង25ថែមសាប៊ូកក់សក់ឲ្យមួយឈុតខ្ញុំថែមទឹកជូតមុខឲ្យម្ដងចេត្រឹមតែ25ឯងបងខមមិនលេខកូត100ខ្ញុំឲ្យបងប្អូនចំនួន10នាក់ដែលដាក់លេខកូត100ចេបងប្អូនដែលដាក់លេខកូត100គឺខ្ញុំដាក់ជូនបងប្អូនសម្រាប់ថ្ងៃនេះគឺ10នាក់ចាខមមិនលេខកូត100ណាស្អាតប្លែកខ្លាំងតែម្ដងអូយក្មួយឯងក្មួយអីនិយាយខុសនិយាយត្រូវនេះថ្ងៃនេះរៀងសិចស៊ីអត់ដែរមែនទេរាប់ឆ្នាំហើយដែរសិចស៊ីទៅលោកអើយនេះសុំសិចស៊ីមួយថ្ងៃនិយាយខុសនិយាយត្រូវរហូតចាខុសត្រូវខុសត្រូវរហូតនឹងទៅផ្លូវណាគុកស្រ័យទេញោមបងស្រីនៅអាមេរិកខ្ញុំអាចទិញបានអត់ឆាតចុះភ័យមិលប់ចាលេលៀបមុខឆាតចុះភ័យព្រោះអីខ្ញុំមានបងស្រីនៅអាមេរិកគាត់មានលេខខ្ញុំចាមានតែអត់បានក្នុងការប្រម៉ូសិនអញ្ចឹងទេចាអត់បានក្នុងការប្រម៉ូសិនអញ្ចឹងទេណាតោះថ្ងៃនេះក៏អត់មានពេល live យូរដែរបងប្អូនចាអត់មានពេល live យូរទេខ្ញុំសូមដាក់ live ត្រឹមតែ1ម៉ោងទេចា1ម៉ោងទេណាអញ្ចឹងខ្ញុំសូមប្រម៉ូសិនបងប្អូនទិញអាហារត្រឡប់ក្រោយទេណាហើយបានសូនហ្នឹងគឺបានច្រើនខ្ញុំបញ្ជាក់ថាថ្ងៃនេះគឺបានច្រើនសម្រាប់បងប្អូនដែលគាត់ចង់បានលេខលិស្បែកមកបងប្អូនណាចង់សូខមមិនមកបងប្អូនណាខ្លះដែលគាត់ចង់បានស្បែកសូខមមិនមកចាខមមិនម្នាក់មួយមកចាចង់បានសូបងចង់បានសចង់បានមកចាតនីឲ្យហ្មងមិនសអត់យកលុយទេបងទៅដល់ភ្លាមហែកភ្លាមចាទៅដល់ភ្លាមហែកភ្លាមលៀបភ្លាមអត់ចូលស្បែកអត់ក្អូបអត់ពេញចិត្តដូចយកលុយវិញភ្លាមបញ្ជាក់ណាបងនេះចាតនីឲ្យតែម្ដងចាអ្នកដែលគាត់ធ្លាប់ប្រើគាត់ដឹងហើយចាអ្នកដែលធ្លាប់ប្រើតិចសាក់ទៅអត់ថ្លៃហ្នឹងណាថ្ងៃហ្នឹងខ្ញុំលួយបងប្អូនចាឲ្យបងប្អូនញាក់សាច់តែម្ដងចាតោះបងប្អូនជាទីស្រឡាញ់ណាអូយសរុំប្រឹកចាក់ដាច់ស្តុកឯអូនអើយប្រឡប់ទេព្រោះអីតែដាច់ស្តុក2ខែមិនចូលស្តុកអូនសម្លាញ់មើលសាច់អ្នកលក់ហើយចាមើលសាច់អ្នកលក់ឲ្យបងប្អូនចាអញ្ចឹងបងប្អូនឯងគាត់ចង់បានលេណាខមមិនចង់បានចង់មកខ្ញុំឲ្យបងប្អូន10នាក់ចាបងប្អូនណាថ្ងៃនេះទិញឲ្យហើយមិនចាយសេមីណាប្រម៉ូសិនអញ្ចឹងឲ្យរាល់ថ្ងៃទេចាថ្ងៃនេះគឺប្រម៉ូសិនឲ្យញាក់សាច់ថ្ងៃតោះសម្រាប់បងប្អូនដែលគាត់ចង់បានខ្ញុំសេឲ្យ85ដងហើយអរគុណច្រើនមីស្នាយអរគុណសម្រាប់ការស្រឡាញ់ចូលចិត្តអ្នកដែលគាត់ចង់បានលេលិស្បែកអ្នកដែលខមមិននឹងទទួលបានពិសេសមួយកំប៉ុងគឺកន្លះគីឡូពេញខ្ញុំបញ្ជាក់ណាមិនមែនមួយកំប៉ុង3ខាំ4ខាំទេមួយកំប៉ុងកន្លះគីឡូពេញអញ្ចឹងតម្លៃចាបងប្អូនជួយសេឲ្យខ្ញុំមួយនេះតម្លៃពេញ150ខ្ញុំលក់កន្លះគីឡូ75ដុល្លារតែខ្ញុំបញ្ចុះតម្លៃជូនបងហាក់ឲ្យ70ដុល្លារសំទោស70ដុល្លារខ្ញុំបញ្ចុះតម្លៃជូនបងប្អូននៅពេលឥឡូវនៅសល់35ក៏ប៉ុន្តែសម្រាប់បងប្អូនក៏មិនពាក្យតែចង់បានចង់បានចាបងដាក់លេខកូដដែលគាត់ទិញណាករេ9បងដាក់លេខកូដករេ9ខ្ញុំលក់ជូនបងមួយកំប៉ុង20ដុល្លារមួយកំប៉ុង20ដុល្លារតាប់អត់ខុសទេបងមួយកំប៉ុង20ដុល្លារចេតោះដាក់លេខឥឡូវខ្ញុំថែមសាប៊ូកក់សក់ជូនបងមួយឈុតចេបងដាក់លេខកូដការ៉េ9ឥឡូវខ្ញុំដាក់សាប៊ូកក់សក់ជូនបងមួយឈុតទៀត20ដុល្លារបងទិញសាប៊ូកក់សក់ក៏បានចាកុំថាឡៃលេទិញតែសាប៊ូខ្ញុំមួយឈុតនេះក៏អត់បានដែរខ្ញុំបញ្ជាក់ណាបងនេះកុំថាឡៃលេប៉ុន្តែឥឡូវបងចំណាយត្រឹមតែ20ដុល្លារបានស្បែកសចាបានស្បែកសបានរបស់ល្អបានចំណេញបានបនទៀតថ្ងៃនេះអញ្ចឹងបងខមមិនលេខកូដការ៉េ9លេខទូរស័ព្ទទីតាំងឆាតចុះពេកត្រឹមតែ20ដុល្លារមើលឡប
យកទៅប្រើរបស់ស្វាមីមិនល្អមិនលក់មិនស្ងប់ដាក់អលក់ទេបច្ចៈប្រាប់បងប្អូនណាអលក់កិត្តិយសទេហើយលក់នេះគឺយកលុយទៅធ្វើទៀនធ្វើបន់អស់ទេចាអញ្ចឹងលក់ឲ្យបងប្អូនខាត 50% ហើយបងប្អូនទិញបានរបស់ល្អហើយបានចំណេញហើយបងប្អូនបានបន់ទៀតសម្រាប់ថ្ងៃនេះអញ្ចឹងបងប្អូនជាទីស្រឡាញ់ណាដែលអត់ទិញជួយ share ផងចាដើម្បីឲ្យបងប្អូនក៏បានទិញណាអញ្ចឹងបងខមមិនលេខកូដការ៉េ9ចាលេខទូរស័ព្ទទីតាំងដាក់ចូលក្នុងឆាតតោះអត់មានពេលទេបងសម្រាប់ខ្ញុំឡាយបានយូរណាខ្ញុំបញ្ជាក់ហើយតោះខ្ញុំឡាយបានយូរហើយបងប្អូនជាទីស្រឡាញ់ចាខ្ញុំឡាយបានយូរទេចាអាចេខាងបងដឹកមកសោះអត់លៀបអាលីងហ្មងអស់អីលៀបអាលីងហ្នឹងមិនលើបអូយជាស្ដាយតាបងប្អូនចាបងខ្ញុំបាញ់សេវាឲ្យរួចហើយតែបុគ្គលិកបងថាចាំសួរបងសិនអត់ទាន់មានឃើញអ្នកសួរអូនរង្វាន់មិនឲ្យគាត់អេដមីនតើណែហីពួកនេះធ្វើការយឺតយឺតអើយធ្វើការយឺតយឺតមែនតើហ្មងចាំបងប្រាប់គាត់ឲ្យអូនតោះសម្រាប់បងប្អូនដែលដាក់លេខឲ្យ complete chat ចូលពេកទាំងអស់គ្នាចាបងប្អូនឯងគាត់ដាក់លេខឲ្យ complete chat ទាំងអស់គ្នាណាកំង2មិសិលមិញបងអូកំង2មិសិលមិញអូនចាថ្ងៃនេះគឺទទួលបានទេបើចាអវ៉ាន់ច្រើនណាមិនលប់ណាជាស្អីចានៅនោះម៉ោងប្រហែលនេះកូនខ្ញុំតានេះម៉ោង2 3ឯងបងប្អូននៅនោះដូចជានេះណោះបងប្អូនដាក់លេខកូនឲ្យ chat ចូលពេកទាំងអស់គ្នាអត់មានច្រើនទេមិនលប់ចាអត់មានច្រើនទេតាបងប្អូនអត់តន់ដឹកសោះចាំមកព្រឹកហើយមកចឹងអេដមីនអើយអ្នកដឹកតើណាអស់ហើយនៅដល់ណាដែរមិនលើកតោះឆាតចូលពេកណាតិចទៀតគាត់នឹងដឹកជូននេះមិនសមមិញអត់បានរង្វាន់ចាយមិនចឹងមិនលើកតាគ្រប់ចំនួនគេអត់ឲ្យអូនសៀបានមុនគេអូនដាក់ស៊ីហ្វឺយកទឹកមកញ៉ាំមកគេមកគាត់ទឹកធម្មតាតាបងប្អូនខ្ញុំអង្គុយឯកតិចបងខ្ញុំអត់ចេះអង្គុយពីចង្ងាយឯងមិនសូវប៉ិនប្រសពទេចាមិនសូវប៉ិនប្រសពទេតោះអង្គុយឯកតិចអូខេបងឯនឹងគេដឹកជូនបងឯងចាថ្ងៃហ្នឹងគេដឹកជូនបងហីចាំតិចទៀតខ្ញុំឆាតទៅក្រុមហ៊ុនបន្តិចចាខ្ញុំឆាតទៅបុគ្គលិកខ្ញុំបន្តិចបងប្អូនណាចាចាំបន្តិចយកតោះអញ្ចឹងសម្រាប់បងប្អូនថ្ងៃនេះណាដែលគាត់ចង់បានលេខលៀបខ្លួនមួយកំប៉ុងតម្លៃចា$75ប្រម៉ូសិន35តែថ្ងៃនេះប្រម៉ូសិនជូនបងប្អូនត្រឹមតែ$20ទេដាក់លេខទូរស័ព្ទទីតាំងឲ្យសាប៊ូកក់សក់មួយឈុតចាតោះបងប្អូនតោះចាចង់បានដាក់លេខកូដការ៉េ9សម្រាប់បងប្អូនចង់បានឈុតមុខត្រុំព្រឹកចិត្តអស់ហើយមិនលប់អើយចាបងប្អូនចង់បានលេយប់ណា
កាន់តែស្អាតជំទាវអូនកាន់តែស្រឡាញ់អរគុណបងអរគុណច្រើនថ្ងៃនេះសុំសិក្សាមួយថ្ងៃហ៎បងអើយចាសុំអធិស្ឋានបងប្អូនទាំងអស់គ្នាថ្ងៃនេះសុំសិក្សាមួយថ្ងៃដោយសារមុននោះខ្ញុំធ្វើវីដេអូផងចាខ្ញុំធ្វើវីដេអូផងអញ្ចឹងទៅក៏ខ្ញុំសុំសិក្សាមួយថ្ងៃទៅបងប្អូនណោះចាតោះស្អាតណាស់អរគុណច្រើនមិនលប់អរគុណចាតើបងប្អូនចាអញ្ចឹងបានអីខមមិនទាំងអស់គ្នាជួយ share ទាំងអស់គ្នាណាមកអីវ៉ាន់មើលក្រដឹកឲ្យភ្ញៀវមិនស្មានហ្នឹងឯងចាឥឡូវស្គមស្អាតអរគុណច្រើនមិនលប់អរគុណសម្រាប់ការសរសើរចាមិនស្គមប្រហែលនេះច ਵਾ មូលចាអត់ស្គមប្រហែលនេះតោះអញ្ចឹងបងប្អូនទាំងអស់គ្នាណាម៉ៃអូនឆ្នាំនេះយូរប៉ុន្មាន43ឆ្នាំបង43ទេបង43ហើយចាអាយុ43ហើយមកមានហើយណាស្អាតហើយពូកែអរគុណច្រើនបងអរគុណតាអញ្ចឹងបងប្អូនជាទីស្រឡាញ់ណាថ្ងៃនេះខ្ញុំសូមប្រមូលសិនឈុតមុខជូនបងប្អូននិយាយទៅខ្ញុំឆ្លៀតទេបងប្អូនខ្ញុំឆ្លៀតទេទិញឲ្យហើយចាទិញឲ្យហើយមិនលបទាំងអស់គ្នាតាសម្រាប់បងប្អូនឯងគាត់ចង់បានឈុតមុខចាត់ដាច់ស្តុកដែរមិនលបឈុត35ចាឈុត35បងប្អូនតោះតាបងប្អូនជួយសែម្នាក់មួយម្នាក់មួយណាចង់បានអីខមមិនបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាចង់បានអីខមមិនមកតាបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាណាអូនឯងនៅស្រុកខ្មែរបានលុយតែបើនៅអូស្ត្រាលីមិនបានធ្វើដូចស្រុកខ្មែរទេអូនដឹងហើយពេលអូនមកនៅអូស្ត្រាលីអ្វីអ្វីត្រូវធ្វើខ្លួនឯងទាំងអស់ខ្ញុំដឹងតាបងចាខ្ញុំដឹងតាខ្ញុំបាននិយាយឯតា BB 10ខ្លង25មិនលប់10ខ្លង25អូនសម្លាញ់ដាក់លេខកូដ BB លេខទូរស័ព្ទទីតាំងឆាត់ចូលពេកដាក់លេខកូដ BB លេខទូរស័ព្ទទីតាំងឆាត់ចូលពេកចាសុំប្រម៉ូសិនលេខជប់ចាំបន្តិចខ្ញុំដឹងតាបង
លយមិនលយអានេះខ្ញុំស្ម័គ្រចិត្តចាខ្ញុំរស់នៅអត់មានពិបាកផងបងទោះខ្ញុំមិននៅអូស្ត្រាលីខ្ញុំធ្វើអីឬខ្លួនឯងតែខ្ញុំមានក្តីសុខបែបខ្ញុំអ្នកខ្លះមានលុយហើយមិនអាចមកក៏បានក៏មានដែរមិនប្រកាសថាមានលុយមកជូនប្រទេសអូស្ត្រាលីបានទេបងចា CC on 2 tip 25មិលឡាចា CC 2 tip 25បងថែមសាប៊ូកក់សក់ឲ្យមួយហើយបងថែមទឹកជូតមុខឲ្យមួយមិនចេះតែនៅចង់នៅបានទេបងបងបើសិនជាបងនៅក្រៅបងដឹងហើយចាពេលខ្លះមកក្រៅប្រទេសបងណាគឺមិនគិតថាពេលខ្លះអ្នកខ្លះកុំថាឡើយតើបើអូស្ត្រាលីសំបីតើទៅប្រទេសជិតខាងទៅមិនបានផងចាខ្ញុំតើតសើខ្ញុំទៅពេលដែលខ្ញុំមិនរស់នៅនេះខ្ញុំមានផ្ទះរាប់សិបលាននៅខ្ញុំមានឡានតម្លៃរាប់សិបកន្លះលានជីចាខ្ញុំរស់នៅដោយសុខស្រួលចាខ្ញុំសំខាន់ខ្ញុំពេញចិត្តខ្លួនឯងលយមិនលយវាអត់សំខាន់ទេបងសំខាន់តើយើងទទួលស្គាល់អ្វីជាការពិតខ្ញុំអត់ចូលចិត្តសំដែងទេចាខ្ញុំអត់ចូលចិត្តសំដែងទេចរិតខ្ញុំខ្ញុំរស់នៅអ្វីជាការពិតខ្ញុំជាខ្ញុំចាទោះជាខ្ញុំនៅស្រុកខ្មែរក៏ខ្ញុំធ្វើអីដោយខ្លួនឯងដែរព្រោះខ្ញុំមិនមែនកើតមកកូនវត្តកូនអ្នកមានទេចាភាពហៃសូខ្ញុំអស់ហើយអ្វីក៏ខ្ញុំដើរមកអាយុ43ឆ្នាំនេះខ្ញុំទៅជួបអស់ហើយចាមនុស្សសន្តានយ៉ាងម៉េចក៏ខ្ញុំជួបអស់ដែរអញ្ចឹងខ្ញុំរស់បែបខ្ញុំចាទោះជាខ្ញុំឡើយឥឡូវនេះក៏ខ្ញុំយកលុយទៅធ្វើបុណ្យដែរចាខ្ញុំលើយកលុយទៅធ្វើបុណ្យដែរអានេះគឺគេហៅថាសន្តានចិត្តរបស់ខ្ញុំចាអញ្ចឹងខ្ញុំអត់ដាច់ខ្វល់ផងបងលុយមិនលុយសំខាន់ខ្ញុំមានបាយញ៉ាំខ្ញុំមកនៅរស់នៅស្រុកគេខ្ញុំចំណាយលុយទាំងលៀនទាំងលៀនអ្នកខ្លះមានលុយលៀនប៉ុន្តែអត់ផុតពីចាសម្បីប្រទេសជិតខាងមិនទាន់ស្គាល់សពផងតែខ្ញុំចេះដើរនៅក្រៅប្រទេស10ឆ្នាំហើយហើយក៏មិនប្រកាសថាអ្នកនៅប្រទេសគេហ្នឹងចាបានដើរដូចខ្ញុំដែរអ្នកខ្លះនៅបានស្គាល់នៅរស់នៅប្រទេសអូស្ត្រាលីរស់នៅ10 20ឆ្នាំតែអត់ដែរស្គាល់ប្រទេសអាមេរិកយ៉ាងម៉េចអត់ដែរស្គាល់ប្រទេសកាណាដាយ៉ាងម៉េចអត់ដែរស្គាល់ញូហ្សេឡង់មកយេដឹងនៅថានៅតែក្នុងប្រទេសចេញពីហ្នឹងសុំសួរទៅស្រុកហ្នឹងក៏គ្មានដល់ពេលវេលាបានទៅផង2 3ឆ្នាំបានទៅម្ដងអីទេអ្នកខ្លះ5ឆ្នាំមិនទាន់បានទៅលេងស្រុកម្ដងផងចាសម្រាប់ខ្ញុំខ្ញុំចង់ទៅពេលណារឿងសិទ្ធិរបស់ខ្ញុំប្រុចទៅសម្រាប់ខ្ញុំមានលុយសម្រាប់ខ្ញុំមានក្រេឌីតល្អខ្ញុំទៅរស់នៅប្រទេសណាក៏គេឲ្យខ្ញុំរស់នៅដែរចាកន្លែងណាក៏គេឲ្យខ្ញុំរស់នៅដែរតែខ្ញុំចង់នៅកន្លែងណាជាងបងមិនមែនថាអូនមិនមានលុយទេបងសុំសរសើរអូនហើយដែរអូនទទួលបានជោគជ័យច្រើនក្នុងជីវិតចាអរគុណច្រើនបងខ្ញុំរស់នៅខ្ញុំដើរក្រៅប្រទេសខ្ញុំស្គាល់ហើយចាបងអត់មិនឥឡូវពេកឃើញអីគេអូនអានយល់លើខមមិនឯងអីមិនសុំនិយាយពីលេមុខពេលយប់ម្ដងទៀតបានទេមិញខ្ញុំដាច់អ៊ីនធឺណិតស្ដាប់អត់តន់ចាសម្រាប់លេលិមុខមែនណាបងប្អូនខ្ញុំនិយាយមែនណាអ្នកខ្លះចាជីវិតខ្ញុំគឺខ្ញុំស្គាល់អស់ហើយចាជីវិតខ្ញុំខ្ញុំស្គាល់អស់ហើយខ្ញុំមកជន់ប្រទេសអូស្ត្រាលីខ្ញុំស្ម័គ្រចិត្តមករស់នៅខ្ញុំគិតថាប្រទេសនេះគឺខ្ញុំរស់នៅស្រួលខ្ញុំដើរអស់ហើយខ្ញុំដើរប្រទេសក្រៅប្រទេសអឺរ៉ុបប៉ៃអឺរ៉ុប5 6ប្រទេស7ប្រទេសខ្ញុំដើរអស់ហើយចាជីវិតខ្ញុំរាល់ថ្ងៃនេះស្គាល់អស់ហើយស្គាល់អស់ហើយបងចាហើយខ្ញុំធ្វើនេះគឺអនាគតកូនខ្ញុំចាមិនមែនខ្ញុំព្រោះតែខ្លួនឯងទេខ្ញុំត្រូវការខ្លួនឯងផងខ្ញុំត្រូវការកូនខ្ញុំផងចាំតិចមិលឡប់ឈុត35អូនបងឲ្យលេយក1ចាបងឲ្យលេយក1បងឲ្យម៉ាស់បឺតជាតិពោត1បងឲ្យទឹកជូតមុខ1បងឲ្យសាប៊ូកក់សក់មួយឈុតឈុត35មិលឡប់
ចាបងប្អូនចង់បានចុច35ចាដាក់លេខកូដ35ដាក់លេខកូដ35ណាចាដាក់លេខកូដ35ឥឡូវចេះដូរលេខខ្ញុំដូរឲ្យខ្ញុំឲ្យសាប៊ូលាងមុខម្ដងសាប៊ូលាងមុខមើលឈប់សាប៊ូលាងមុខម្ដងសាប៊ូកក់សក់មួយទឹកជូតមុខមួយចុច35បងប្អូនចង់បានដាក់ចុច35ណាចាដាក់ចុច35ហើយឆាតចុចពេកចានេះគឺចុច35ឯលើកអឺអ្នកខ្លះបងប្អូនមានលុយមិនប្រកាសថាបានទៅក្រៅស្រុកទេអ្នកខ្លះដាក់តវីសាទៅជប៉ុនទៅកូរ៉េក៏ធ្លាក់ដែរល្បីមានលុយរាប់សិបលានតែអត់ជាប់ទេដោយសារអី credit អត់ល្អប្រវត្តិអត់ល្អចាអ្នកដែលប្រវត្តិល្អបងទៅរស់នៅប្រទេសណាក៏ដោយទៅនៅដើរលេងក្រៅប្រទេសក៏ដោយគេត្រូវធ្វើលិខិតកោះទោសអញ្ចឹងបើសិនជាអ្នកឯងមិនល្អអ្នកឯងធ្លាប់មានទោសជាប់គុកជាប់ច្បាប់ក៏តែឯងប្រវត្តិនឹងទៅស្រុកគេដែរអាហ្នឹងណាចាអឺអូនគិតអនាគតល្អហើយអូននេះបានហៅថាលះបង់ដើម្បីអនាគតកូនកូនចាបងសំឡាញ់ព្រោះខ្ញុំដើម្បីកូនកូនខ្ញុំចាដាក់យកឈុត35បងឆាតចូលផេកផងថ្ងៃនេះខ្ញុំឲ្យបងច្រើនណាឈុត35រៀងហៅដាក់ទៅចា35នេះបងហើយបងឆាតចូលផេកយកឈុត35បងណាចាដាក់ឆាតយកយកឈុត35ខ្ញុំនិយាយមែនណាបងអ្នកខ្ញុំមករស់នៅខ្ញុំដឹងខ្លួនឯងច្បាស់ចាខ្ញុំដឹងខ្លួនឯងច្បាស់ថាខ្ញុំជាអ្វីខ្ញុំនៅស្រុកខ្មែរខ្ញុំចូលស្ទឹងតាមបតខ្ញុំនៅស្រុកខ្មែរខ្ញុំបែបផ្សេងខ្ញុំនៅស្រុកគេខ្ញុំបែបផ្សេងតែខ្ញុំរស់នៅដោយមានក្តីសុខខ្ញុំរស់នៅដោយចាសប្បាយរីករាយមិនមានអ្នកណាបង្ខំខ្ញុំអាហ្នឹងខ្ញុំជម្រាបជូនអញ្ចឹងណាចាហើយមានអ្នកខ្លះចាគាត់មានលុយមហាសាលដែរគាត់មានលុយលានដុល្លារដែរប៉ុន្តែសួរតែគាត់ចង់រស់នៅនេះនៅបានទេมันមានទេបងមិនថាបានមករស់នៅដូចខ្ញុំទេមិនថាមានមកទិញផ្ទះដូចខ្ញុំមានក្រុមហ៊ុនដូចខ្ញុំទេចាឲ្យតែគាត់បានមកលេងសិនខ្ញុំឲ្យមេដាយប្រើជីវិតឲ្យមានន័យខ្ញុំដើរ10ឆ្នាំហើយប្រទេសគេស្រុកគេបងបើអឺរ៉ុបផងមួយឆ្នាំខ្ញុំទៅ4ទៅ5ដងខ្ញុំដើរម្ដងអត់ក្រុម100,000 ដុល្លារដែលខ្ញុំចាយទៅ5-100,000 ដុល្លារអាហ្នឹងនិយាយមុខឡាយចឹងហ្មងចានិយាយត្រង់ចឹងហ្មងណាខ្ញុំប្រើជីវិតខ្លួនឯងឲ្យតែខ្លួនឯងត្រូវការអ្វីដែលខ្លួនឯងចង់បានចាអនាគតកូនខ្ញុំបងហើយមិនមែនកម្រងខ្ញុំដែលខ្ញុំទៅមកដល់ភ្លាមភ្លាមឯងខ្ញុំគិតច្រើនខ្ញុំដើរមើលប្រទេសគេប្រទេសឯងទាំងអស់ចាខ្ញុំដើរទៅអឺរ៉ុបទៅបារាំងទៅស្វីសខ្ញុំដើរឆ្អាតឆ្អន់ហ្នឹងបងចាអ៊ីតាលីស្អីស្អីខ្ញុំដើរអស់ហើយចាខ្ញុំដើរអស់ហើយកូរ៉េជប៉ុនស្អីខ្ញុំទៅឆ្អាតឆ្អន់អស់ហើយអាមេរិកចាខ្ញុំទៅឆ្អាតហើយតែខ្ញុំស្ម័គ្រចិត្តមករស់នៅនេះហើយខ្ញុំមករស់នៅនេះចាំមានអីបងផ្ទះខ្លួនឯងតើយើងមានសមត្ថភាពទិញផ្ទះ3 4លាននៅរឿងអីគ្រាន់ធ្វើការប៉ុណ្ណឹងធ្វើមិនបានហើយមានទៅប្របាក់អីចាដើម្បីអនាគតកូនកូនខ្ញុំល្អភ្លឺស្វាងចាខ្ញុំសម្រាប់ខ្លួនឯងពេលវេលាឲ្យខ្លួនឯងខ្លះពេលវេលាឲ្យកូនខ្លះពេលវេលាឡាយលក់យកលុយធ្វើប៉ុនខ្លះទៅចាប៉ុនក៏បានអញ្ចឹងទៅជីវិតយើងឲ្យតែស្គាល់ពាក្យថាស្កប់ស្កល់បងសម្លាញ់មានក្តីសុខឯនៅប្រឡោះណាក៏ដោយទោះជាមិនមានលុយមហាសាលក៏ដោយឲ្យតែស្គាល់ពាក្យថាស្កប់ស្កល់ចាខ្លាចតែមនុស្សមិនស្គាល់ពីតែស្កប់ស្កល់អាហ្នឹងប្រឹងចង់ដាច់កស្លាប់ហើយនិយាយមែនណាចាបងអូននិយាយត្រូវអរគុណច្រើនបងមែននិយាយមែនមិនប្រកាសថាអ្នកមានលុយស្រុកខ្មែរយើងចង់មកនៅក្រៅប្រទេសបានស្រួលទេបងចាហើយខ្ញុំកំពុងតែកម្រងខ្ញុំប្រហែលជាឆ្នាំក្រោយហ្នឹងខ្ញុំទិញផ្ទះនៅមកសមុទ្រទៀតឲ្យទុកលំហែកាយខ្ញុំមកទុកទៅអេសគូតថ្ងៃស្អែកថ្ងៃទឹកមួយកូនខ្ញុំមកចាខ្វល់ទេបងតែមានលុយរស់នៅបែបយើងកុំរស់នៅបែបគ្រាន់តែសំដែងឲ្យគេមើលថាអូយនេះឯងអស់ចាស់នេះឯងលុយ
កំហោរស់នៅបែបប្រហោងក្នុងខ្ញុំមិនមែនជាចរិតរបស់ខ្ញុំទេបងស្គាល់ខ្ញុំយូរបងដឹងបងត្រូវដឹងពីចរិតសៀមីអត់ចូលចិត្តបំផោងអត់ចូលចិត្តបំពល់សង្គមរស់នៅបែបខ្ញុំចង់អ្នកណាថាខ្ញុំធ្លាក់ចង់អ្នកណាថាខ្ញុំមិនលួយសំខាន់ខ្ញុំមានក្តីសុខពិតប្រាកដជីវិតមនុស្សមើលមិនឃើញខ្ញុំអាយុ43ឆ្នាំហើយបងឃើញអត់ខ្ញុំតំកើតថ្ងៃមុនសោះហ្នឹងអាឥឡូវ43ឆ្នាំខ្ញុំរស់នៅបានប៉ុន្មានឆ្នាំទៀតបងចាធ្វើអ្វីបំពេញអ្វីឲ្យខ្លួនឯងកុំរស់នៅដែលផ្គប់ចិត្តភ្នែកអ្នកដតីកុំរស់នៅផ្គប់ចិត្តអ្នកដតីចារស់នៅផ្គប់អារម្មណ៍ខ្លួនឯងចិត្តខ្លួនឯងចាសម្រស់យើងវាស្រស់បំប្រងដែរចាជីវិតហ្នឹងគេហៅថាពេលដែលយើងទៅកន្លែងណារស់នៅកន្លែងណាក៏វាពោពេញដោយស្រស់បំប្រងតែបើសិនជាយើងមិនចេះប្រើជីវិតខ្លួនឯងទៅរស់នៅដល់កន្លែងឋានណាក៏វាអត់ស្រស់បំប្រងដែរចាមនុស្សស្រីតើវាមិនចេះធ្វើការងារផ្ទះគ្រប់យ៉ាងឲ្យវាចប់ហើយចានិយាយត្រង់យ៉ាងហ្មងក្នុង live យ៉ាងហ្មងព្រោះដើម្បីខ្លួនឯងដើម្បីកូនកូនមកធ្វើបង្កើទៀតមានកើតមកជាជំទាវដែលយើងមានអ្នកបំរើឆ្វេងស្ដាំត្រូវមិនចេះធ្វើអីទេកូនខ្ញុំម៉េះចាគាត់កូនប្រុសខ្ញុំនេះកូនស្រីខ្ញុំនេះនៅស្រុកខ្មែរទឹកមកកែវក៏ជួបដល់លើតុកឲ្យដែរតាំងពីកើតមកម្ដាយស្គាល់ពីថាធ្វើការលំបាកមិនឯងប៉ុន្តែហេតុអីបានកូនខ្ញុំមកដល់នេះចេះជូតទៀងចេះបោតាចេះបោកអាវចាចេះបំរើម៉ែដូចស្អីយើងទូមានកូនយើងបានល្អចាហើយខ្លួនខ្ញុំកូនខ្ញុំកើតមកមិនដាច់ស្គាល់ពីលំបាកផងនៅគាត់ធ្វើការចុះតម្រុំមកខ្ញុំខ្ញុំជាកូនអ្នកប្រៃវែងខ្ញុំជាកូនអ្នកសឹកស្រែតាបងចាអញ្ចឹងរឿងឯងខ្ញុំធ្វើមិនបានបើខ្ញុំកើតពុកមកពុចមកម៉ែខ្ញុំឲ្យ100លានមកហ្មងណាអត់ទេបងចាពេញចិត្តបងនិយាយណាស់បងអរគុណច្រើនឆ្លាញ់អ៊ីមីត្រង់និយាយត្រង់នឹងហ្មងខ្ញុំប្រើឈុតមុខអីតាំងពីឈុតខ្លងយប់តូចអូយអរគុណច្រើនក្មួយអរគុណច្រើនបងប្អូនទាំងអស់គ្នាចាស្អាតពេញបេះដូងអរគុណច្រើនអរគុណខ្ញុំនិយាយមែនណាបងប្អូនចរិតខ្ញុំមួយខ្ញុំនិយាយខ្ញុំធ្វើអូនចេះសម្របសម្រួលនេះជាការល្អហើយយើងជាស្រីហើយអូនមានជីវិតសំណាងព្រោះអូនមិនបានឆ្លងកាត់ជំនន់ពលពកទេចាជំនន់ពលពកម៉ែខ្ញុំចាម៉ាក់ខ្ញុំប៉ាខ្ញុំជំនន់ពលពកចាគាត់ប្រហាក់មិនថាតែគាត់ទេអ្នកណាក៏ប្រហាក់ដែរជំនន់នោះបងសម្លាញ់ចាផៃជាខ្ញុំហៅត្រូវហៅអីដឹងព្រោះជំនន់ហ្នឹងអត់មានអ្នកណាគេស្រួលទេតែសំណក់ជំនន់ស្រួលនេះអ្នកខ្លះមិនរៀនមិនចេះប្រើជីវិតខ្លួនឯងផងចាជំនន់នោះជារឿងផ្សេងមកជំនន់ឥឡូវគឺផ្សេងយើងកុំយកជំនន់មុនមកបោកជំនន់ឥឡូវហើយជំនន់ឥឡូវហ្នឹងទៅទៅជំនន់អាមុខទៅមុខទៀតកុំយកអតីតកាលមកបោកជាមួយបច្ចុប្បន្នកាលទៅអនាគតកាលវាខុសគ្នាបែងចែកឲ្យច្បាស់លាស់ពីមុនខ្ញុំអត់មានលុយផ្សេងចាខ្ញុំមិនដែរមានគំនិតមួយថាខ្ញុំចង់រស់នៅស្រុកគេទេចាអ្នកមានជាប់គុកពិបាកចាញ់ណាស់អូនចាត្រូវឲ្យបងស្រឡាញ់ខ្ញុំពីមុនចាខ្ញុំមិនដែរមានកំណត់ខ្ញុំចូលនៅស្រុកគេទេនោះខ្ញុំជំរាបជូនត្រង់ត្រង់បងប្អូនខ្ញុំនៅស្រុកអាមេរិកមិនតិចនេះអីមិនតិចក្រុមគ្រួសារទេហើយសមត្ថភាពប៉ុនខ្ញុំខ្ញុំមិនអាចទៅរស់នៅស្រុកសហរដ្ឋអាមេរិកបានមែនខ្ញុំចង់ទៅផុយចាហើយខ្ញុំក៏អត់ដែរមានកំណត់ថាខ្ញុំចង់ទៅនៅក្រៅប្រទេសដែរអត់ដែរបងតែដូចខ្ញុំនិយាយថាអតីតកាលវាផ្សេងបច្ចុប្បន្នកាលតែអនាគតកាលវាផ្សេងមើលវាអត់ឃើញចាមកដល់ឥឡូវខ្ញុំមានលុយខ្ញុំរកស៊ីជោគជ័យចាខ្ញុំហៅទៅជោគជ័យឯខ្លួនខ្ញុំប៉ប៉ុណ្្នឹងខ្ញុំសល់100លានមិនមែន10លានទេ100លាន
ខ្ញុំហ៊ាននិយាយថាខ្ញុំសល់រយលានអញ្ចឹងបងប្អូនអ្នកស្រុកខ្មែរអ្នកកែធ្វើការធំធំគាត់ដឹងគាត់ឆែកប្រវត្តិរូបខ្ញុំដឹងហើយចរណៈទ្រព្យខ្ញុំកន្លែងណាឈ្មោះអីមកសៅជ្រៀវតែបន្តិចមកមីស៊ីវមិនវិសល់ប៉ុន្មានរយលានដឹងហើយហើយរោស៊ីដែលកំឡុងយឺឈាមមិនមែនរោស៊ីដោយការផ្លូវមួយដែលខុសច្បាប់ឯងជំរាបជូនអញ្ចឹងចាអញ្ចឹងខ្ញុំខ្លួនឯងខ្ញុំរឹងមាំខ្លួនឯងខ្ញុំបានដល់ប៉ុណ្ណឹងចុះខ្ញុំត្រូវគិតពីកូនខ្ញុំមិនមែនខ្ញុំមានលុយរយលានអីកូនខ្ញុំហើយអនាគតកូនខ្ញុំมันមានអីมันចេះអីចាมันដឹងតាពីការចាយมันស្គប់ភាពលំបាកចាក៏អត់ដែរហើយកូនមិនដែរស្គប់ពាក្យថាភាពកក់ក្ដៅពីឪពុកម្ដាយអត់ទេខ្ញុំបំពេញតួនាទីឲ្យកូនខ្ញុំរស់នៅដែលក្ដីស្រឡាញ់បំពេញសក្ដីសុខឲ្យកូនខ្ញុំមិនមែនចេះតែរកលុយឲ្យកូនខ្ញុំទេហើយកុំថាអូគ្មានពេលជួបកូនគ្មានពេលបាននៅក្បែរកូនភាពកក់ក្ដៅទេកូននៅផ្សេងម៉ែនៅផ្សេងចាប្រឹងរកលុយឲ្យកូនពេលខ្លះលុយមិនអាចទិញសក្តីសុខបានទេណាលុយមិនអាចទិញសក្តីសុខបានទេបើយើងមានយើងចេះស្កប់ស្កល់យើងត្រូវផ្ដល់ពេលវេលាសម្រាប់កូនសម្រាប់ក្រុមគ្រួសារយើងចាលុយក៏យើងរកពេលវេលាក៏យើងផ្ដល់ឲ្យគាត់អាហ្នឹងបានហៅថាពេញពោពេញដល់ក្តីសុខខ្ញុំស្គាល់ហើយខ្ញុំកំពុងតែមានក្តីសុខហើយកំពុងតែបំពេញឲ្យខ្លួនឯងរាល់ថ្ងៃកូនខ្ញុំសប្បាយរីករាយណាស់ចាកូនខ្ញុំសប្បាយរីករាយណាស់កូនចង់បានអីមាននឹងឲ្យគាត់ខ្ញុំចង់បានអីកូនខ្ញុំធ្វើអានឹងឲ្យខ្ញុំចាចេះយល់ពីគ្នាម្ដាយយល់ពីកូនកូនយល់ពីម្ដាយមិនរស់នៅមានលុយទៅមួយនៅឆ្វេងមួយនៅស្ដាំអត់មានសុភមង្គលពេលក្រនៅជុំគ្នាពេលដែលមានលុយមួយលេចមួយកើតវាអត់មានសេចក្ដីសុខទេវាអត់មានសេចក្ដីសុខទេបងឯងចង់ភ្នាល់យកក្បាលខ្ញុំមកពុះបន្ថៅមានក្ដីសុខពិតប្រាកដខ្ញុំឲ្យបងឯងកັບខ្ញុំ7បន្ថៅនិយាយមែនណាចាត្រូវបងមីចាអីគេបងស្វាយលេថ្ងៃនឹងពួកម៉ាក់មិនពួកអីគេពួកម៉ាក់អថ្ងៃនឹងអស្តាយចានិយាយត្រូវណាស់ចាអរគុណវិការពិតខ្ញុំនិយាយអ្វីដែលខ្លួនឯងខ្ញុំអត់យកអ្នកណាបោកឡំទេហើយខ្ញុំរស់នៅក្រៅប្រទេសខ្ញុំបាននិយាយតាចាហើយក៏មិនប្រកាសថាអ្នកក្រៅប្រទេសអានឹងនិយាយត្រង់ទៅត្រង់មកបងខ្ញុំវាត្រង់មិនប្រកាសអ្នកក្រៅប្រទេសហ្នឹងបានដើរលេខដូចសៀមរាបហេអ្នកនៅស្រុកខ្មែរហេចាអ្នកខ្លះគាត់ស្គាល់គាត់រស់នៅប្រទេសអូស្ត្រាលីឧទាហរណ៍អញ្ចឹងណាខ្ញុំឧទាហរណ៍មួយចំនួនគាត់រស់នៅប្រទេសអូស្ត្រាលីគាត់បានតែស្គាល់ស្រុកខ្មែរអូស្ត្រាលីអូស្ត្រាលីហ្នឹងគាត់ស្គាល់មិនសពផងនិយាយត្រង់អញ្ចឹងមកចាគាត់ស្គាល់តែអូស្ត្រាលីហ្នឹងមិនសពផងចាគាត់ដឹងថាធ្វើការទៅផ្សារមកដល់ទេចាជូនកូនទៅសាលាដើរលេងតិចតួចនៅចិត្តនឹងទៅសອບអីចិត្តនឹងទៅពេលគាត់សន្សំលុយបានពេលដែលគាត់ត្រូវការឈប់សម្រាកខែក្តៅខែគេកូនវ៉ាកងអីអញ្ចឹងទៅគាត់សន្សំលុយបានគាត់ទៅលេងស្រុកខ្មែរទៅចាអ្នកខ្លះ5ឆ្នាំបានទៅលេងម្ដងអ្នកខ្លះ3ឆ្នាំបានទៅលេងម្ដងមិនមែនដោយមីសៀវមីចង់2ខែស្រុកខ្មែរ1ខែអាមេរិកចា1ខែក្រោយអូស្ត្រាលី1ខែក្រោយបារាំងចាវាអត់ដូចទេអញ្ចឹងយើងត្រូវការឲ្យខ្លួនឯងមានក្តីសុខដែរមែនថាអូយើងហត់ទៅយើងអត់ចេះប្រើជីវិតប្រឹងទៅណាងាប់ទៅគេឲ្យទៅអីខ្ញុំឃើញជីវិតម្ដាយខ្ញុំផ្ទាល់នឹងភ្នែកចាខ្ញុំឃើញជីវិតម្ដាយខ្ញុំផ្ទាល់នឹងភ្នែកម្ដាយខ្ញុំស្លាប់អាយុ68ឆ្នាំគាត់ឈឺតែ3ខែគាត់ស្លាប់មើលអត់ឃើញទេបងចាគាត់ឈឺតែ3ខែធ្វើឲ្យគាត់ស្លាប់បាត់បង់គាត់សួរថាពេចគឹងគ្រឿងពេចគាត់តាំងកំប៉ុងដែលខ្ញុំទិញឲ្យគាត់គាត់យកទៅបានទេនឹងខ្ញុំចេះស្រឡាញ់ម្ដាយខ្ញុំណាចាខ្ញុំបំរើជាទូនេតិជាកូនចា
ជាកូនគ្រប់យ៉ាងនៅតែខ្ញុំស្ដាយនៅតែខ្ញុំស្ដាយម្ដាយខ្ញុំអត់ដែរភាពស្គាល់ថាលំបាកចាម្ដាយខ្ញុំម្ដាយស្គាល់ពាក្យថាដាំបាយធ្វើម្ហូបមិនខ្មិចគឺកូនកូនគឺធ្វើចេះទាំងអស់បងប្អូនខ្ញុំ6នាក់ចេះធ្វើម្ហូបទាំងអស់ចេះធ្វើការងារទាំងអស់នឹងឲ្យបានធ្វើឲ្យជីវិតខ្ញុំជោគជ័យដោយសារម្ដាយខ្ញុំបង្រៀនខ្ញុំអញ្ចឹងខ្ញុំបង្រៀនអ្វីទាំងអស់ដែលខ្ញុំបានជោគជ័យនេះយកទៅបង្រៀនកូនខ្ញុំបន្តតែថាខ្ញុំប៉ុណ្ណឹងខ្ញុំប្រែនបានតែកូនខ្ញុំប្រែនអត់ទាន់បានទេដោយសារគាត់រហលុយអត់ទាន់បានទេអត់ទាន់មានសមត្ថភាពត្រូវកូនលេងប្រែនទេកូនអាចម៉ែទិញឲ្យកូនបានធំ2 300អញ្ចឹងណាចាប៉ុន្តែបើកូនខ្ញុំទាម្ដងសិត1000ដុល្លារ no កូនខំប្រឹងរហលុយខ្លួនឯងចាឲ្យកូនដឹងថាការរហលុយវាលំបាកប៉ុណ្ណាកូនបានលុយកូនទិញខ្លួនឯងបើអញ្ចឹងទេកូនអាយុ18ឆ្នាំទៅ20ឆ្នាំសិនចាំម្ដាយទិញឲ្យកូនអានឹងគឺចរិតរបស់ខ្ញុំអត់មានថាមានលុយអង្គរៈឆ្វេងស្ដាំឯងកូនខ្ញុំប្រែនចង់ជើងរហូតចង់សក់អូយមិនមែនចរិតសៀវមៃទេបងកូនខ្ញុំពាក់កៅអៅទៅតាមថោប៉ាវឯងចាខ្ញុំក៏ពាក់កៅអៅតាមថោប៉ាវដែរតែពេលខ្លះខ្ញុំត្រូវការទិញចាសម្រាប់ខ្ញុំខ្ញុំហត់ខ្ញុំឆ្លាញ់ខ្ញុំទិញទៅអាវមួយប្រហែល5000ជាង10000 10000ជាងខ្ញុំទិញពាក់ព្រោះខ្ញុំមិនសូកាបូបខ្ញុំខ្ញុំកាន់ទៅខ្ញុំអត់សូតែខ្ញុំទៅដល់សបងមិនគ្រាន់តែយកមកដាក់កូកូទិញកូពីមកដាក់កូកូឲ្យប្រកាសថាខ្លួនឯងប្រើស៊ីនណូខ្ញុំកាន់កាបូបស៊ីនខ្ញុំឆ្អែតទេបងអាហ្នឹងចរិតរបស់ខ្ញុំណាចាអ្វីដែលចាំបាច់បានខ្ញុំទិញអ្វីមិនចាំបាច់ខ្ញុំអត់ទិញទេខ្ញុំអត់យកលុយទៅបំផ្លាញទេចាខ្ញុំអត់ខ្ជះខ្ជាយទេខ្ញុំតលាយប៉ុន្តែខ្ញុំអត់ខ្ជះខ្ជាយទេចរិតខ្ញុំបងប្អូនចាខ្ញុំចង់បញ្ជាក់ប្រាប់ប៉ុណ្ណឹងថាខ្ញុំតលាយខ្ញុំអត់ចិត្តអាក្រក់ទេខ្ញុំអត់កំណាញ់ទេតែខ្ញុំអត់ចូលចិត្តខ្ជះខ្ជាយទៅហាងញ៉ាំហាងហៅទៅគ្នាប្រហែលអ្នកហៅទៅហៅមកស្រឡាញ់តែធ្វើមិនញ៉ាំអស់កុំឲ្យសល់អានេះតិចអានោះតិចអានេះតិចនោះតិចខ្ញុំស្ដាយលុយខ្ញុំតែញ៉ាំអីញ៉ាំទៅអានឹងចរិតខ្ញុំហ៎ធ្វើម្ហូបនៅផ្ទះក៏អញ្ចឹងដែរខ្ញុំចិត្តឃ្លាអស់អស់ខ្ញុំអត់ចូលចិត្តខ្ជះខ្ជាយចាក់ចោលធុងសំរាមទេចាក់ចោលនឹងក៏ដូចហែកលុយចោលអញ្ចឹងដូចមើងាយលុយអញ្ចឹងវានឹងអរលាយថ្ងៃណាមួយចាអាហ្នឹងគេមិនគេហៅថាមិនរិះទូលាយតែបែបសន្សំសំចៃចាយើងអ្វីដែលយើងត្រូវទិញយើងទិញអ្វីមិនត្រូវទិញកុំទិញអាហ្នឹងចរិតរបស់ខ្ញុំឯណាចាបងប្អូនកុំយកគំរូតាមខ្ញុំផ្សេងផ្សេងគ្នាជីវិតយើងផ្សេងផ្សេងគ្នាយើងគិតតែផ្លូវណាដែលស្រួលយើងដើរផ្លូវហ្នឹងចាអាហ្នឹងចរិតរបស់ខ្ញុំខ្ញុំនិយាយប្រាប់បងប្អូនអញ្ចឹងចាចរិតរបស់ខ្ញុំហើយបើខ្ញុំតាដាលេងខ្ញុំទៅខ្ញុំមិនដែរកំណាញ់ខ្ញុំមិនដែរចិត្តអក្រក់ឯងគ្រាន់តែខ្ញុំខ្ញុំបញ្ជាក់ប្រាប់ថាចេះគ្រាន់តែអ្នកដែលស្គាល់ខ្ញុំបងប្អូនច្រើនណាដែលខ្ញុំយកគាត់តាដាលេងតែងសវត្តយន្តហោះឲ្យក៏មានចារៀបឯកសារយីទៅឲ្យតែគេចង់ទៅណាគឺខ្ញុំតែងបំពេញឲ្យគេក្តីសម័យឲ្យគេអាហ្នឹងចរិតរបស់ខ្ញុំចាចរិតរបស់ខ្ញុំមិនដែរសូឯងបងឲ្យលុយកូនចៅខ្ញុំមិនដែរផុសដែរចាខ្ញុំឲ្យចាខ្ញុំជួយខ្ញុំមិនដែរទៅផុសដែរតែយកមុខយកមាត់អីទេអ្វីដែលយើងធ្វើយើងបានដូចយើងកំពុងតែលក់លេងអញ្ចឹងយកលុយទៅធ្វើបន់ខ្ញុំលក់យកលុយធ្វើបន់គឺបានបន់ខ្ញុំបានបន់អ្នកដែលទិញចាខ្ញុំមិនដែរខ្វល់ទេបងចាលុយនេះលុយខ្ញុំរកក្រៅតើបាត់មុខបងយូរតាមប៉ិតបងនៅស្រុកកេសោះបងមកឡើងចុះឡើងចុះតាចាបងឡើងចុះឡើងចុះដោយសារភេកបងអាធំបាត់ចាភេកអាធំបងជន់អាណាមឹកចាមីស្រីចង្រៃមីរលីតនហានវិជួលគេដើម្បីឲ្យភេកខ្ញុំនឹងវាប្លុកចោលមកចាវិច្ណ័យលុយពួកវិច្ណ័យខ្ញុំដឹងតាថាជាអ្នកណាតែអ្វីដែលវាពងទៅទួវាកំពុងតែទួបន្តិចម្ដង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 ទៅហើយអ្វីដែលវាបានធ្វើដាក់ខ្ញុំចាអ្វីវាបានធ្វើដាក់ខ្ញុំវាកំពុងតែទទួលហើយយើងមិនបាច់ទៅធ្វើឯងវាចេញទៅខ្លួនឯងហើយចាអញ្ចឹងតោះបងប្អូនចង់បានចូល35ខ្ញុំឲ្យលេខយក1
ងួតមាត់ខ្ញុំឲ្យលេយប់មួយបងប្អូនណាខ្ញុំឲ្យសាប៊ូលាងមុខម្ដងខ្ញុំឲ្យសាប៊ូកក់សក់មួយឈុតខ្ញុំឲ្យទឹកជូតមុខម្ដងតម្លៃត្រឹមតែ35ទេមើលលើចង់បានដល់លេខ35ចង់បានដល់លេខ35បងសម្លាញ់អូនសម្លាញ់អ្នកគ្នា35ដុល្លារទេណានេះព្យាបាលមុខមុនមុខជាប់មុខអីរួយមុខកសៃក្រហមចាបងប្អូនឯងគាត់ចង់បានដាក់លេខកូដ35លេខទូរស័ព្ទទីតាំងឆាត់ចូលផេកតែខ្ញុំបងអត់ខ្ញុំយកលុយទៅធ្វើបន់ខ្ញុំលក់ឲ្យថោកថោកខែក្រោយលេខមានប្រម៉ូសិនហ្នឹងឯងមកខ្លងគឺតម្លៃ55ប្រម៉ូសិន35មិនថែមអីទេចាព្រោះខ្ញុំអត់ចូលចិត្តនិយាយអីមិនការប៉ិតចាខ្ញុំចូលចិត្តនិយាយអីការប៉ិតអញ្ចឹងទិញទៅមានស្នែណាទិញទៅចង់បានអីទិញទៅកូនណាយ៉ាកូនណាគេមកមើលអំពូលបងអាចដាក់លេខទូរស័ព្ទនៅហ្នឹងឯងបងលេខទូរស័ព្ទឆាត់ចូលពេកនោះបើទ្វារគាត់ទៅនិយាយមើលគាត់តិចតិចទៅឲ្យគាត់ដើរមើលគាត់បងអើយចុះ35អត់នេះឯងបងអត់ដាក់លេខទូរស័ព្ទនៅហ្នឹងឯងបងគ្រាន់តែខមមិនលេខកូដបានឯងលេខកូដ35លេខទូរស័ព្ទតិចតាំងបងឆាត់ចូលពេក35ហ្នឹងជាលុយប្រទេសណាដែរប្រទេសអាមេរិកលុយដុល្លារ35ដុល្លារបងអាមេរិកកាំងដាក់នៅកន្លែងទទួលភ្ញៀវនេះ2ហើយនៅកន្លែងទទួលភ្ញៀវនេះ2ហើយនឹងកន្លែងចក្រានបាយនឹងតុកបាយកូនយេហើយនឹងនៅបន្ទប់ម៉ាក់មួយទៀតកន្លែងនេះមួយកន្លែងនេះមួយហើយកូនដើរជូនគាត់ទៅចាអូបងខ្មែរទៅចោលក្រាបគាត់កូនតុកបាយនៅក្រោយហើយនឹងកន្លែងចក្រានបាយមិនច្រណែនចែមិនច្រណែនមិនចែបើចែមីស្អាតជាងហើយសាច់ស្អាតជាងនាងនងដាច់គេមិនច្រណែនខ្ញុំមិនច្រណែនគេទេបងអើយជីវិតមនុស្សយើងកើតមកវាផ្សេងផ្សេងគ្នាអរគុណបងអឺអំពូផ្ទះបាយអំពូវែងអំពូមួយខ្សែ3មានមួយជួរនឹង3 4អញ្ចឹងណាកូនមាន2ផ្ទះបាយយើងនឹង2ហើយនឹងកន្លែងតុកបាយនឹង1មូលហើយនេះមូលមូលហើយនឹងកតុបកេងម៉ាក់មួយមូលចាវិញដល់កន្លែងចក្រានបាយឯងគុនតើបងប្អូនតាខ្ញុំបញ្ញាប់ឲ្យបងប្អូនណាអញ្ចឹងបងប្អូនឯងគាត់ចង់បានសរុំពេលព្រឹកសរុំពេលព្រឹកចឹងមកដល់ស្រ័យ38ចាខ្ញុំប្រាប់បងប្អូនខ្ញុំអត់មានពេលទេខ្ញុំឆ្លៀតយកពេល লাই លក់យកលុយទៅធ្វើប៉ុននេះបងប្អូនចាបងនៅអូស្ត្រាលីទិញបានតែមួយមួយក្នុងប្រម៉ូសិនអត់បានទេបងសំឡាញ់ចាក្នុងប្រម៉ូសិនទិញអាបានទេទិញបាន1លេខនេះមកខ្លងវា65អូស្ត្រាលីចាសេរ៉ូមនេះ1070អូស្ត្រាលីចាបងសំឡាញ់ណាចែមិនច្រណែនគេទេតែគេច្រណែនចាអរគុណច្រើនមែនលោកបាត់លើអឺអូខេមកបាត់ឡាយអញ្ចឹងប្រាប់គាត់ចាំគាត់ទៅសិនក៏បានចាំតិចមកយកលេខគាត់ចាំខុសទៅគាត់បងចាំឲ្យលេខមកចាំខ្ញុំតាក់តងទៅបងកូនកត់លេខពូឲ្យលេខពូគាត់ហើយតិចទៅក៏យកអំពូមកដល់ដែរហ្នឹងបងចាំតិចទៅខ្ញុំខលមកមកចាចាកូនសុំលេខពូគាត់តើបងប្អូនតើមកដបកន្លែង38ប្រម៉ូសិនសមមកដបកន្លែង35ចាមកដប35ណាមិនលប់ណាថ្ងៃនេះមកឲ្យ2ដបឥឡូវអញ្ចឹងហ่าបងយកឈុតធំមួយចំណេញជាងយក3ដប45ដុល្លារ
សេរ៉ូមហ្នឹងណាអរគុណបងអរគុណចាកូនហើយនេះម៉ាក់តិចហើយទៅដល់ដៃម៉ាក់តិចកូនយក3ដបទៅបង45ដុល្លារចាយក3ដបទៅ45ដុល្លារតោះខ្ញុំឲ្យបងប្អូនមកសូតោះខ្ញុំអត់លក់អីហ្នឹងព្រោះអត់ដាច់សេរ៉ូមហ្នឹងដាច់ស្តុក2ខែមិនចូលស្តុកបងសម្លាញ់2ខែមិនចូលស្តុកអញ្ចឹងសម្រាប់បងប្អូនឯគាត់ចង់បានសេរ៉ូមណាចាចង់បានសេរ៉ូមពេលព្រឹកចាបងប្អូនដាក់លេខកូដ500ខ្ញុំលក់ជូនបងឯនេះ3ដប45មកដបតម្លៃ38ថ្ងៃនេះខ្ញុំលក់ជូនបង3ដបតែ45ដុល្លារទេចាខ្ញុំថែមខ្ញុំថែមសាប៊ូកក់សក់ជូនបងមួយឈុតចាខ្ញុំថែមទឹកជូតមុខជូនបងមួយដបចាមួយឈុត45អញ្ចឹងបងប្អូនឯគាត់ចង់បានឈុត45ដាក់លេខគាត់500ឥឡូវបងសម្លាញ់ចាខ្ញុំឡាយលក់នេះខ្ញុំយកលុយទៅធ្វើបុណ្យនេះយកដើមខាត់ 50% សល់ 50% ពីបងប្អូនខ្ញុំយកទៅធ្វើបុណ្យចានិយាយមែនមុខចាស្អាតមួយតួគ្មានទាស់កន្លែងណាទេបើនាងនឹងវិញមុខជ្រួញដៃឡើងយីអរគុណបងអរគុណចាអរគុណច្រើនតោះអញ្ចឹងខ្ញុំបញ្ជាក់ណាបងប្អូនណាចាបានសរុប4ដបបានសរុប3ដបសូមអធិស្ឋានបានសរុប3ដបបានទឹកជូតមុខ1កំចាត់ជាតិពុល1បានសាប៊ូកក់សក់មួយឈុតតម្លៃត្រឹមតែ45ទេបងត្រូវការទិញឲ្យដៃស្តុក2ខែបានចូលស្តុក2ខែបានចូលស្តុកចា2ខែមិនចូលស្តុកបងប្អូនណាអញ្ចឹងត្រូវការទិញឲ្យហើយបងខមមិនលេខកូត500អត់មានច្រើននេះនៅសល់តែ100ដបអីទេអស់ហើយចានៅសល់តែ100ដបអីទេអស់ហើយមើលចាអត់មានច្រើននេះចុះហួយសម្រាប់គីឡូមកដល់ថ្ងៃណាដើមខែបងដើមខែចាដើមខែបងសម្លាញ់បងប្អូនមួយចាំទិញច្រើនណាចាដើមខែបងសម្លាញ់ដើមខែតោះបងប្អូនចង់បានអីខមមិនណាបងណាចង់បានអីខមមិនសួរមកចាមើលចង់បានអីខមមិនសួរទាំងអស់គ្នាចាហើយសម្រាប់បងប្អូនដែលគាត់ចង់បានទឹកអនាម័យលេខគាត់73ដងណាបងណាទឹកអនាម័យ2ដបតម្លៃ25ថែមសាប៊ូដោះខ្លួនឲ្យម្ដបថែមសាប៊ូកក់សក់ឲ្យមួយឈុតតែ25ដុល្លារទេចាហើយខ្ញុំអត់ដឹងថាបងប្អូនចង់បានអីទេខមមិនសួរទាំងអស់គ្នាណាហើយចង់បានស៊ីស៊ីចង់បានស៊ីស៊ីមកទីបវាតម្លៃ35ប្រម៉ូសិន25ទិញថ្ងៃនេះទិញមកទីបថែមមកទីបថែមសាប៊ូកក់សក់ឲ្យមួយឈុតស៊ីស៊ីណាមិនលប់ណាថែមសាប៊ូកក់សក់ឲ្យមួយឈុតចាហើយថែមទឹកជូតមុខឲ្យម្ដងទៀតតម្លៃត្រឹមតែ25ទេខ្ញុំឲ្យច្រើនណាបងឥនេះខ្ញុំឲ្យច្រើនមែនតើសម្រាប់បងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាចាខ្ញុំឲ្យច្រើនណាហើយបើបងចង់អ្នកអូស្ត្រាលីគាត់ចង់បានឈុតប្រម៉ូសិនបែបនេះធូរថ្លៃបែបនេះឲ្យបងប្អូនស្រុកខ្មែរទិញចាបាញ់លុយឲ្យនាងខ្ញុំលុយដុល្លារឲ្យបងប្អូនផ្ញើមកឲ្យមកថោកតែបើទិញនៅអូស្ត្រាលីអត់បានទេព្រោះគីឡូថ្លៃតែបើបងប្អូនចង់ថាអូចង់បានអាថោកដូចខ្ញុំប្រម៉ូសិនបងទិញស្រុកខ្មែរបងទិញនៅស្រុកខ្មែរណាបងណាចាទិញនៅស្រុកខ្មែរតោះអញ្ចឹងបងប្អូនណាចង់បានអីបងប្អូនសួរទាំងអស់គ្នាបងបើយកលេលៀបយប់1 BB 1សេរ៉ូម1អស់ម៉ានយកឈុត50ហ្មងបងស្បាយនឹងចាំថ្ងៃអស់លុយអូយអរគុណច្រើនបងចាំមានលុយចាំទិញក៏បានដែរព្រោះខ្ញុំប្រម៉ូសិនរហូតដែរគាត់ថាខុសគ្នាអញ្ចឹងណាចាបងតស៊ូត្រូវជីវិតត្រូវតស៊ូបងអើយបងឯងយកចុត50ទៅបងខ្ញុំឲ្យអញ្ចេះចាហើយបងប្អូនចង់កក់សរុបស្មៃណាពី3ថ្ងៃទៀតចូលស្តុកឯងកក់ឲ្យហើយចំណេញតែពេលសរុបមកគឺឡើងថ្លៃឯងសម្រាប់ចុត50ខ្ញុំឲ្យលេយប់ខ្លងធំ1ចាខ្ញុំឲ្យទឹកជូតមុខ1ខ្ញុំឲ្យសរុបពេលព្រឹកបង1ខ្ញុំឲ្យស៊ីស៊ីបង1ខ្ញុំឲ្យសាប៊ូលាងមុខបង1ចុត50បងណាខ្ញុំឲ្យសាប៊ូកក់សក់បងមួយឈុតតម្លៃ50ទេបងសម្លាញ់ចង់បានឈុត50ខ្ញុំឲ្យបងប្អូន5នាក់
អញ្ចឹងបងខមមិនលេខកូដ50លេខទូរស័ព្ទទីតាំងឆាត់ចុះ page បងខមមិនលេខកូដ50លេខទូរស័ព្ទទីតាំងឆាត់ចុះ page ចាតម្លៃ50ដុល្លារយកទៅប្រើបានមួយសេតហ្មងបងសំឡាញ់នេះចាបានតាំងពី CC ការពារកម្ដៅថ្ងៃទឹកជូតមុខកម្ចាត់ជាតិពុលបានសាប៊ូម្ដងបានសរុំពេលព្រឹកហើយបានលេយប់ទៀតហើយបានសាប៊ូកក់សក់ទៀតនិយាយទៅគឺឈុតនេះគឺឈុតតែ50ដុល្លារទេអញ្ចឹងបងប្អូនចង់បានឈុត50បងខមមិនលេខកូដ50លេខទូរស័ព្ទទីតាំងឆាត់ចុះ page ណាមិនលប់ណាចាតោះបងអាលឿនលឿនណាបងអត់មានពេលទេឆ្លៀតទេណាបងឆ្លៀតឆ្លៀតតែឲ្យជូនបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាចាឆ្លៀតថ្ងៃនេះស្វាយស្វាយសាច់កស្វាយកបលស្វាយក៏អាយក៏ស្វាយអូថ្ងៃនេះគេស៊ីស្វាយចាំបានអីខមមិនទាំងអស់គ្នាណាចាចាំបានអីខមមិនទាំងអស់គ្នាមិនលប់តើបងប្អូនកុំអង្គុយមើលឡុងសម្រស់ចែកសៀមឲ្យលេងខមមិនលេងសួរលេងនំចាកុំលេងសួរលេងនំបងប្អូនតើលឿនលឿនបងស្អាតម្ល៉េះឥឡូវបងធ្វើខ្លួនឡើងខ្ជូតអូថ្ងៃនេះសុំសិចស៊ីមួយថ្ងៃសុំធ្វើខ្លួនបែបខ្ជូតខ្ជូតចាមកពីបងថតវីដេអូផងហ៎ថ្ងៃអង្គារថ្ងៃអង្គារមិនបងថ្ងៃរឹងហ៎ថ្ងៃអង្គារថ្ងៃរឹងហ៎បងសំឡាញ់គ្មានទេពេលខ្លះខ្ញុំនិយាយត្រង់អើគេថាអើគិតថ្ងៃនេះអញ្ចឹងថ្ងៃនោះអញ្ចឹងតែខ្ញុំមិនដាច់ខ្វល់ទេខ្ញុំទិញអីវ៉ាន់ខ្ញុំមិនដាច់គិតថ្ងៃទេបងខ្ញុំគិតតែល្អគឺវាល្អហើយមានលុយទិញគឺវាល្អហើយនិយាយមែនហ្មងណាខ្ញុំខកពីគេចាខ្ញុំមិនចេះរកគ្រូឬអីដូចគេទេចាខ្ញុំមិនចេះរកគ្រូរកលោកអីទេហើយបើរកលោកមានរកលោកសូត្រមន្តមានរកលោកធ្វើកាត់លើករីស័យអីចឹងទៅចាបងចេះធ្វើខ្លួនទៀតលើចេះស្អាតអញ្ចឹងទៅបងលោយអូយអូនសំឡាញ់ពេលខ្លះមកចេះតែចង់ឲ្យខ្លួនឯងសុបាយធ្វើមួយថ្ងៃប្លែកតិចចឹងណាចេះតែទៅចេះតើអញ្ចឹងបងប្អូនជាទីស្រឡាញ់ណាបងគិតដូចចែដែរបងគិតដូចចែដែរមានន័យថាម៉េចបងសំឡាញ់មានន័យថាម៉េចបងសំឡាញ់តោះបងប្អូនចង់បានអីណាខមមិនសួរទាំងអស់គ្នាខមមិនសួរទាំងអស់គ្នាលឿនលឿនអូគិតចឹងនិយាយថាអឺគិតដូចខ្ញុំដែរថាត្រូវទិញអីទិញអញ្ចឹងហ៎ត្រូវហើយខ្ញុំអត់ដែរនិយាយទៅសុំឲ្យតែខ្ញុំនៅនេះបងប្អូននេះខ្ញុំទិញអំពូលភ្លើងខ្ញុំត្រូវដាក់អំពូលភ្លើងចាផ្ទះដែលយើងទិញហើយត្រូវឌីកូខ្ញុំជួយចិត្តបែបយើងណាអឺបើប្រាំងគេអត់សូវឌីកូទេប្រាំងគេអត់សូវឌីកូទេគេអត់ខ្វល់ទេនឹងអស់ហ្នឹងឯងតែយើងចង់ឌីកូយើងចង់ដាក់រូបនេះរូបនោះឲ្យស្អាតអញ្ចឹងណាអឺឈុតស្វាយថ្ងៃអង្គារស្អាតខ្លាំងអូនអូចាបងអរគុណវ៉ាវចៅតាស្អាតណាស់លោកតាដំបងដែកចាអរគុណអរគុណលោកតាអរគុណច្រើនលោកតាបងនៅខ្មែរឬក៏នៅស្រុកគេបងនៅអូស្ត្រាលីអូនសំឡាញ់នៅស្រុកគេបងឈុត50អត់យកសាប៊ូកក់សក់យកម៉ាស់បិទមុខបានអត់បានយកអឺយកម៉ាស់បឺតជាតិពុលមែន
បានអូនបានចាបានតើអញ្ចឹងបងប្អូនណាចង់បានអីកមិនទាំងអស់គ្នាមកមិនលើបថ្ងៃនេះឈុត50បានច្រើនណាឈុត50ខ្ញុំឲ្យលេខ្លងធំមួយខ្ញុំឲ្យទឹកជូតមុខមួយចាចំណាញ់ខ្ញុំបងប្អូនជាទីស្រឡាញ់ខ្ញុំឲ្យសាប៊ូលាងមុខមួយយីទៅមិនបាច់ទិញអីទៀតទេខ្ញុំឲ្យស៊ីស៊ីកាពីកម្ដៅថ្ងៃមួយខ្ញុំឲ្យសរុមពេលព្រឹកមួយចាហើយខ្ញុំឲ្យសាប៊ូកក់សក់មួយឈុតទៀតអានេះគឺឈុត50បងប្អូនចង់បានដាក់កលិកូត50លេខទូរស័ព្ទទីតាំងឆាត់ចូលពេកចាលេខទូរស័ព្ទទីតាំងឆាត់ចូលពេកតើបងប្អូនជាទីស្រឡាញ់តើវឹតវឹតឡើងវឹតវឹតឡើងណាមិនលើបណាវឹតវឹតឡើងចាចង់បានអីខមមិនសួរបងប្អូនចង់បានលេខលៀបខ្លួនខ្ញុំឲ្យបងប្អូន5នាក់ទៀតខ្ញុំឲ្យបងប្អូន5នាក់ទៀតសម្រាប់លេខលៀបខ្លួនលៀបមិនសលៀបមិនល្អមិនយកលុយចាសម្រាប់លេខលៀបខ្លួនបងប្អូនទៅដល់ភ្លាមហាយភ្លាមឲ្យពេញចិត្តដូរយកលុយវិញណាបច្ចៈជូនមកកប៉ុងហ្នឹងគឺកន្លះគីឡូថ្ងៃនេះលក់ឲ្យបងប្អូនកន្លះគីឡូតម្លៃ75ដុល្លារលក់ឲ្យបងប្អូនដល់20ដុល្លារចាលក់ឲ្យបងប្អូន20ដុល្លារទេយកលុយទៅធ្វើបន់ថែមសាប៊ូដុសសាប៊ូកក់សក់ជូនបងមួយឈុតទៀតចាបងខ្ជូតណាស់ថ្ងៃហ្នឹងអូយបងចេះតែធ្វើខ្លួនសក្តីសក់អូនសម្លាញ់តែឲ្យចេញតែក្រៅពេកអញ្ចឹងអត់ធានទេនិយាយមែនណាអត់ធានទេបានតែក្នុង live អញ្ចឹងចាអឺតែយក53ឈុតចាំតាទៅយកផ្ទាល់ចៅមកយកនៅប្រទេសអូស្ត្រាលីមែនលោកតាយកនៅស្រុកខ្មែរអូស្ត្រាលីអត់មានឈុត50ទេលោកតាយកនៅស្រុកខ្មែរមែនហើយហោះមកយកអូស្ត្រាលីហោះអូស្ត្រាលីមកលេងចៅបានអញ្ចឹងបងប្អូនជាទីស្រឡាញ់ណាបច្ចាលេលៀបខ្លួនយ៉ាងខមមិនលេខកូតក្រេ9លេខកូតក្រេ9ណាបងណា20ដុល្លារបានលេលៀបខ្លួនមួយបានសាប៊ូកក់សក់មួយឈុតចាខមមិនលេខកូតក្រេ9មកលើបខមមិនលេខកូតក្រេ9ទាំងអស់គ្នាណាចាំបានលេលៀបខ្លួន20ដុល្លារចាបានលេមួយកំប៉ុងបានសាប៊ូកក់សក់មួយឈុតចៅតាទៅ28ម៉ោងចៅអូគេលោកតាដើរលេងរហូតដែរហ្នឹងជីវិតមានន័យយកលេថែមសាប៊ូមែនបងចាមកឈុតនេះ20ដុល្លារអូនមកឈុតនេះ20ដុល្លារសាប៊ូកក់សក់មួយលេលៀបខ្លួនមួយស្អាតខ្លាំងណាស់បងមីអរគុណច្រើនមែនលើបអរគុណច្រើនអឺក្រេ9ណាបងប្អូនណាក្រេ9បានសាប៊ូកក់សក់មួយឈុតចាបានលេលៀបខ្លួនមួយកប៉ុង20ដុល្លារក្រេ9លេខទូរស័ព្ទឆាត់ចូលពេលលើមែនលើបណាចាដាក់លេខទូរស័ព្ទឆាត់ចូលពេលលើតើបងប្អូនចង់បានឆាត់ចូលពេកណាតើខ្ញុំសុំពេល5នាទីខ្ញុំបិទ live ឯងបងប្អូនខ្ញុំ live ដល់ម៉ោង3កាលានៅស្រុកអូស្ត្រាលីខ្ញុំបិទ live ហើយ4នាទីទៀតទេចាខ្ញុំរវល់ការងារបងអើយព្រោះខ្ញុំត្រូវការហើយជាងមកដាក់អំពូលភ្លើងខ្ញុំត្រូវការមើលការងារចាដល់ម៉ោងធ្វើម្ហូបញ៉ាំដែរហើយអញ្ចឹងណាធ្វើខ្លួនស្អាតរាល់ថ្ងៃមានអីមិនប៉ុណ្ណាធ្វើម្ហូបបែបខ្ជូតខ្ជូតហើយការងារនេះនោះនេះនោះអញ្ចឹងទៅមានពេលតិចក៏ live តិចជូនបងប្អូនអញ្ចឹងទៅចាតោះបងប្អូនណាចង់បានអីខមមិនវឺតវឺតមកយកឈុត50ដាក់ម៉ាស់បងឆាត់ចូលផេកលេខទូរស័ព្ទទីតាំងមកនៅខេត្ត V 52ដុល្លារកន្លះឆាត់ចូលផេកប្រាប់ទីតាំងផលិតផលបងកំងចាណាបងសម្លាញ់ណាឆាប់បានបងតោះលឿន
អូមកដល់ស៊ីដនីថ្ងៃទី28លោកតាចាំអឺលោកតាឆាតចូលពេកទេចាំឲ្យកូនចៅឲ្យលេខខ្ញុំនៅអូស្ត្រាលីកលោះឲ្យលោកតាអញ្ជើញមកហ្មងខែទៅវិញហ្មងថ្ងៃហ្មងអាទិត្យដែរលោកតាគឺលោកតាដើរលេងរហូតជីវិតមានន័យជីវិតមានន័យយើងដើរបានយើងដើរអ្នកខ្លះគាត់មានលុយគាត់មានអត់មានក្រេឌីតដើរផងតើបងប្អូនតើចង់បានអីបងប្អូនខមមិនទាំងអស់គ្នាណាបាទបាទចៅអរគុណតាទៅ3ខែចៅអូចាំជួបគ្នានៅអូស្ត្រាលីអញ្ចឹងចាំចៅមកលេងផ្ទះចៅចាំមកលេងផ្ទះចៅតែចៅមានតែកូន3នាក់ណាហើយបងប្រុសម្នាក់ចាំលោកតាឆាតទៅអេដមីនចាំឲ្យលេខទូរស័ព្ទលោកតាផងតើបងប្អូនចង់បានអីណាចាំបានអីបងប្អូនជាទីស្រឡាញ់ខមមិនទាំងអស់គ្នាដល់ម៉ោងចែកស៊ីមួយបတ်ទៅណាបងកូនក្មេង16ឆ្នាំលេលៀបលេយប់បានមិនលើបបានចាឲ្យគាត់ប្រើទៅបានណាឲ្យតែមុខគាត់មានបញ្ហាគាត់ប្រើទៅព្រោះលេយើងមានជាកាត់ទេចាកូនខ្ញុំក៏ប្រើដែរចាកូនខ្ញុំក៏ប្រើដែរកូនប្រុសខ្ញុំក៏ប្រើដែរដោយសារអីមុខគាត់មានមុនចាគាត់ប្លង់ពេញកន្លោះអញ្ចឹងខ្ញុំត្រូវការឲ្យគាត់ប្រើបានមិនលើបប្រើបានដូប្រូហ្វាល់មួយសិនថាមិនដែលឃើញទេមៀងមេដូចជាពីស្អីតាបងប្អូនសុខសប្បាយបងសំឡាញ់សុខសប្បាយបងប
បងស្រីសុខសប្បាយតែខ្ញុំសូមបិទឡាយបងប្អូនទាំងអស់គ្នាណាបងប្អូនព្រោះអីខ្ញុំត្រូវធ្វើការទៀតបងប្អូនខ្ញុំឆ្លៀតតិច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 ជូនបងប្អូនអញ្ចឹងជំរាបលាបងប្អូនទាំងអស់គ្នាណាអរគុណច្រើនសម្រាប់បងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាដែលតែងតែជួយកម្ពងផលិតផលជួយ Like និងជួយ Share ទាំងអស់គ្នាដោយសារខ្ញុំបញ្ញាបងប្អូនអើយគេមិនដាក់អំពូលស្រុកនេះអត់បានទេតែគេត្រូវមកមើលយើងត្រូវមើលហើយតែអញ្ចឹងគេលើកថ្ងៃយើងទៀតហើយអរគុណច្រើនជំរាបលាទាំងអស់គ្នាបាយបាយ